កាន់ឌីសបតទៅលើក្រណៃបសិននេះអត់ត្រូវបានគេឌីសបតលើក្រណៃដូចតែខ្ញុំបានមើលក្នុងវីដេអូមិននេះហើយយើងអត់អាចធ្វើការអភៀតបានតែយើងត្រូវធ្វើយ៉ាងម៉េចអញ្ចឹងនៅក្នុងវីដេអូនេះក៏ខ្ញុំនឹងណែនាំអ្នកទាំងអស់នេះដែរ សួស្តីអ្នកនរទាំងអស់គ្នាអញ្ចឹងវីដេអូមួយនេះខ្ញុំបានចាប់ដើមធ្វើពីអេបអសតតេកតាន់ជាមួយនឹង Facebook ដែលខ្ញុំនឹងធ្វើការចែករំលែកជូនអ្នកទាំងអស់គ្នាជាពិសេសអ្នកដែលគាត់កំពុងតែប្រប្រាស់ជាមួយនឹង Facebook ហើយកំពុងតែមានបញ្ហាជាមួយនឹង Facebook ផ្ទាល់ខ្ញុំសំភមថា content មួយនេះនឹងអាចជួយរំលែកបានច្រើនទៅកាន់អ្នកទាំងអស់គ្នាអញ្ចឹងមករយៈនេះអ្នកបានដឹងហើយថា Facebook ចាប់ដើម alert ឲ្យដែលតេកតាន់ជាមួយនឹងការឬកាយពីកំហុសចាស់ចាស់របស់បងប្អូនដែលកំពុងតែមានកេណីជាមួយនឹង Facebook ឬមកពួកភ័យចាស់ដែរដែល ហើយតែក៏ជាមួយនឹងការឬក៏កាយនេះអាចនឹងមានហានិភ័យឲ្យអ្នកនរនេះចាប់ដើមដោយស្បល account ដោយអត់មានដឹងលេខហៅច្បាស់លាស់ឬមួយក៏អាចនឹងចាប់ដើមមានការលុប page ដែលអត់មានផ្ដល់ដំណឹងជូនអ្នកទាំងអស់គ្នាឬមួយក៏មេតិការណាមួយនៅក្នុង video បងទាំងនេះមួយនឹងការផុសរបស់អ្នកទាំងនេះអាចនឹងមានបញ្ហាអញ្ចឹង video មួយនេះក៏ជាចំណុចចាប់ដើមដែលខ្ញុំនឹងធ្វើការជំរាបជូនបងប្អូនទាំងអស់គ្នានឹងក្នុងការប្រាប្រាស់ Facebook ឲ្យបានត្រឹមត្រូវនឹងការ ជាវៀនពីការជួបបញ្ហាទាំងអស់នេះពីព្រោះថាបញ្ហាទាំងអស់នេះបើស្អាតញាជួបក្នុងប្រព័ន្ធនៅក្នុងការដោះស្រាយមែនតើអញ្ចឹងខ្ញុំធ្វើវីដេអូនេះដើម្បីបង្ការនៅឲ្យជំនុំដើម្បីជាវៀនសម្រាប់ការជួបទៅលើបញ្ហាទាំងអស់នេះក្នុងរបៀបនៅក្នុងការដោះស្រាយបើស្អាតញាជួបជាមួយនឹងបញ្ហាទាំងអស់នេះអឺខ្ញុំអាចនិយាយបានថានៅក្នុងវីដេអូខ្ញុំនេះมันអាចជួយបងប្អូនបាន100%ទេខ្ញុំបញ្ជាក់មកហើយអឺ ព្រោះថាច្បាប់នំផ្លូវរបស់ Facebook អត់មានណាគេដែលអាចដឹងច្បាស់100%ទេតរតែយើងចេះបត់បែនតាមរដូវកាលរបស់វាអញ្ចឹងខ្ញុំនឹងព្យាយាម update នៅពេលដែលមានការផ្លាស់ប្ដូររបស់ Facebook ណាមួយឬមកក៏មានបញ្ហាណាមួយដែលកំពុងតែកើតឡើងអានេះពេលបច្ចុប្បន្ននេះយះ ដើម្បីជូនដល់អ្នកនាងឲ្យបានដំណឹងដំណឹងជ្រាបចឹងណាថាវាទៅជាយ៉ាងណា Facebook នឹងទៅជាយ៉ាងណាចឹងទៅដូចតែមរយៈនេះវាដល់បានដឹងថា Facebook កំពុងតែជួបបញ្ហាច្រើនដូចជាការធ្លាក់ភិហុននិងការបတ်ទៅលឺអបិសរបស់ខ្លួននៅមួយកន្លែងចឹងទៅ ហើយនឹងការបတ်ទៅលើការស Suppor ទៅលើអ្នកដែលគាត់មានបញ្ហាទៅលើករណីធម្មតាអញ្ចឹងទៅពីពុវិចជឿនគាត់ Suppor តែអឺអ្នកដែលគាត់ឆៃលុយជាមួយនៅ Facebook ជឿនជាងអញ្ចឹងណាចា៎នៅក្នុងវីដេអូមួយនេះខ្ញុំមកណែនាំអ្នកអំពីរបៀបនៅក្នុងការឆៃមើលពីកំហុសរបស់អ្នកទាំងអស់គ្នាដែល Facebook បានធ្វើការចាប់ឬមកក៏បានធ្វើការប្លុកថាយើងអាចឆៃមើលនៅចំណុចណាបាននៅក្នុងករណីរបស់យើង ពីព្រោះថាខ្ញុំគិតថាចំណុចនេះប្រហែលជាមានបងប្អូនភាគច្រើនដែលគាត់អត់ទាន់ចេះឆែកដល់ខ្លួនឯងថាយើងកំពុងតែខុសអីយើងកំពុងតែមានបញ្ហាអីទេដោយសារតែអឺគ្នាយើងភាគច្រើនគឺគាត់វីខុសតែមួយគឺគាត់ចេះតែអឺប្រើគាត់ចេះតែអោចចោះឡើងแชร์មើលវីដេអូឬមួយក៏ផុសអីចឹងទៅប៉ុន្តែគាត់មិនទាន់ស្វែងយល់បានច្បាស់ពីរបៀបនៅក្នុងការប្រតិតិយលើក្រណីផ្ទាល់ខ្លួននឹងការស្វែងយល់ពីច្បាប់ណែនាំរបស់ Facebook ថាយើងត្រូវប្រើបែបណាដើម្បីឲ្យមានគុណភាពជាមួយនឹង អ uh, ឺ platform មួយហ្នឹងយ៉ាអញ្ចឹងប្រកាសជានឹងមានបងប្អូនខ្លះគាត់ដែរចេះហើយដែរប្រហែលអ្នកដែរគាត់ដែរដឹងច្រើនគាត់ក៏អត់ចាំបាច់ទៅមើលវីដេអូនេះក៏បានដែរប្រហែលវីដេអូនេះខ្ញុំធ្វើសម្រាប់អ្នកដែរគាត់ចេះអញ្ចឹងដែរមកខ្ញុំគិតថាអ្នកដែរគាត់ចេះគាត់ប្រកាសជារៀបប្របាកព្រោះគាត់អាចដឹងពីកំហុសខ្លួនឯងហើយ Facebook នឹងចាប់ដើមយល់ដឹងហេហេតុអីបានជា Facebook ប្លុកអញ្ចឹងបានជាវីដេអូនេះសម្រាប់អ្នកដែរគាត់នៅក្នុងការព្យាយាមឆែកមើលតើកំហុសសំណអស់នោះថាយើងខុសកន្លែងណាយើងត្រូវកែតម្រូវក ចាប់មកលឺករណីរបស់យើងឬមកហ្វាយរបស់យើងអញ្ចឹងណាយ៉ាដែលមានកំហុសដែលចេញពីករណីរបស់យើងបងប្អូនអាចទៅមើលនៅកន្លែងណាបានអញ្ចឹងកុំមកខាប់ពីយូ let's get into the video ឧទាហរណ៍ថានេះគឺជាករណីរបស់ខ្ញុំមួយណាទាំងអស់គ្នាអញ្ចឹងនៅលើនេះគឺជាផ្ទាំងដែលបង្ហាញទៅលើ fit យ៉ាដែលបង្ហាញទៅលើ fit ផ្សេងៗដែលយើងកំពុងតែព្យាយាមមើលអញ្ចឹងណាអញ្ចឹងយើងគ្រាន់តែចុចទៅលើប៊ូតុងដែលមានពាក្យថា menu ដែលមានរូប profile របស់យើងហ្នឹងបន្ទាប់មកអ្នកទាំងអស់គ្នាចាប់ដើមធ្វើការអោចទៅខាងក្រោម អ្នកនាងអាចប្រាប់ពួកគេអោចទៅខាងក្រោមអ្នកនាងនឹងឃើញពាក្យកន្លែង help and support ចុចទៅលើនឹងមកបន្ទាប់មកយើងចុចមើលកន្លែង support inbox អ្នកនាងអរនេះដែលនៅធងចំនិតមួយនេះចុចទៅលើវាមកអ្នកនាងនឹងឃើញវាមានពីរមុខងារសម្រាប់បញ្ហាអ្នកនាងទាំងអស់គ្នាអឺមុខងារមួយនោះខ្ញុំខ្ញុំនឹងធ្វើការរៀបរាប់បែបអ្នកនាងទាំងអស់គ្នានៅខាងលើគឺជាមុខងារដែលមានពាក្យថា report about other តើមុខងារមួយនេះគឺប្រើសម្រាប់ធ្វើអីគេ the line report about other នឹងគឺមានន័យថាគឺជាមុខងារដែលអាចឲ្យបងប្អូនតាមដានឬមកក៏ស្វែងយល់ពីបញ្ហាផ្សេងៗដែលបងប្អូនចង់ធ្វើការ report ទៅកាន់ Facebook និងចង់រីកាទៅកាន់ Facebook ជាដើមយះយើងអាចប៉ិនិតមើលបានថាការ report មួយនោះវាដំណើរការទៅជាយ៉ាងណាហើយតើក្រុមការងាររបស់ Facebook គាត់នឹងទទួលបានហើយនឹងមានការឆ្លើយតបយ៉ាងណាដែរឧទាហរណ៍នៅពេលដែលយើង report post ទៅលើຫນ້າគេម្នាក់អីចឹងទៅយើងចុច report lain នេះនៅត្រង់ចំណុចនេះហើយ post post នេះអូខេ អញ្ចឹងដល់ពេលយើងចាប់ឡើងធ្វើការ report ហើយយើងបំពេញបែបប័ត្រដែលយើងធ្វើការ report ហើយវានឹងមកទៅកੰងខ្ញុំបាញ់មិននខ្ញុំបានដាក់នេះនៅក្នុង report, report nainhos, and other នេះយើងជុចនៅលើកន្លែងណាមកគឺយើងនឹងឃើញនេះខ្ញុំបានដាក់ report គេចាំមិនខ្ញុំអត់ជាប់ចាំមកសៀមផ្្លត់ report គឺវានឹងជាប់នៅលើហ្នឹងវានៅບັນハញអ្នកននេះដែលស្វត់ស្វត់ report ក៏អាចចោតទៅមើលពីចម្លើយក្នុងក្នុងនោះបានបន្ថែមប៉សិនជាអត់ load notification ជូនអ្នកនទាំងអស់គ្នាបន្ទាប់មកនននឹងឃើញកន្លែង alert នេះអាមុខនេះទីពីរ alert នេះ មុខងៀអល ert នេះគឺជាមុខងៀដែលមានឈ្មោះថា Yo Alert ដែលនេះគឺជាមុខងៀបន្ទាត់ក្រហមហាក់អីបានចញញយថាមុខងៀមួយនេះគឺជាបន្ទាត់ក្រហមពីព្រោះវាគឺជាកន្លែងមួយដែលនឹងធ្វើការ alert នៅកំហុសរបស់ករណីបងប្អូនដែល Facebook បានចាប់ ឬមួយក៏ត្រូវបានរាយផតពីអ្នកដទៃជួយដើមបងប្អូនអាចនឹងស្វ័យនឹកដំណោះស្រាយឬមួយក៏តាមដានឬមួយក៏ឆ្លើយតបប្រឆាំងទៅនឹងកំហុសទាំងអស់នោះជាមួយនឹងមុខងារនេះឯងករណីអ្នកនរនេះអាចនឹង disable ឬមួយក៏អាចនឹងប្រើប្រាស់បានឬមួយក៏អាចនឹងស្លាប់រស់ក៏ដោយសារតែមុខងារ alert នេះដែរអ្នកនរនេះ yeah សម្រាប់នៅអេផ isode 1នេះខ្ញុំអាចនិយាយបានថាសម្រាប់ការស្វែងយល់ពី Facebook ខ្ញុំមិនណែនាំនាំមកពីមក serial យ៉ាងណាតែយើងអាចបញ្ជាក់ពី Facebook តេកទាន់ជាមួយនឹងការ disable ទៅលើករណីបែបហ្នឹងថើបានគេ disable លើករណីដូចតែខ្ញុំបានបង្ហាញនៅលើវីដេអូមិននេះហើយយើងអាចធ្វើការអភិវឌ្ឍន៍បានតែយើងត្រូវធ្វើយ៉ាងម៉េចអញ្ចឹងនៅក្នុងវីដេអូនេះក៏ខ្ញុំនឹងណែនាំនាំអ្នកទាំងអស់គ្នាដែរ បងប្អូនអាចចូលទៅកាន់ដំណោល link ដែលខ្ញុំបានដាក់ឲ្យនៅខាងក្រោមវីដេអូនេះចំពោះ Facebook ខ្ញុំដាក់ link ឲ្យទៅខ្ញុំដាក់នៅលើ YouTube អ្នកនរគ្នាអ្នកអាចចូលទៅកាន់ link ខ្ញុំនៅលើ YouTube អ្នកនរនឃើញដំណោល link ខាងក្រោមដែលខ្ញុំបញ្ជាក់ឲ្យគឺជា form មួយដែលយើងសម្រាប់ធ្វើការអភិលដើម្បីសុំការបញ្ជាក់ពី Facebook តាក់ទងជាមួយនឹងបញ្ហាដែលយើងកំពុងតែជួបជាពិសេសគឺតាក់ទងជាមួយនឹងការ disable ទៅលើគណនីរបស់យើងដែលត្រូវបានបិទដោយ Facebook ឬមកក៏ត្រូវបានបិទដោយ AI ដែលឆៃដុនក្រោយពេលដែលយើងចូលទៅកាន់អឺ បញ្ហាទាំងអស់ហ្នឹងអញ្ចឹងបន្តបងញោមបានចូលហ្វមហ្នឹងហើយអខាងលើគឺជា contact email ដែលអ្នកនរអស់អាចធ្វើការបំពេញទៅលើ email ដែលអ្នកនរស្្លាប់បានភ្ជាប់ជាមួយនឹងករណីដែលនរមានបញ្ហាហ្នឹងឬមកករិចទូរស័ព្ទបន្តមកដែលនរត្រូវវាយឈ្មោះករណីអ្នកនរនេះឈ្មោះ account របស់នរត្រូវបានគេ disable ហ្នឹងដាក់វាយឈ្មោះឲ្យពពេញមកបន្តមកខាងក្រោមគឺអ្នកអាប់ឡូតតញ្ញាបានបានបំពេញចូលអអាប់ឡូតចូលទៅខាងក្រោមហ្នឹងទៅយកបានភ្ជាប់ជាមួយនឹងតញ្ញាបានរបស់យើងបងប្អូនត្រូវដឹងថា កេណីរបស់បងប្អូនខ្ញុំចាំបាច់ជែកឡើងចរុចឡើងបន្តិចនៅពេលដែលយើងអាប់ឡូតតញ្ញាណប័ណ្ណចូលបងប្អូនត្រូវដឹងថាកេណីរបស់បងប្អូនដែលមានបញ្ហានោះត្រូវតែមានព័ត៌មានដែលដូចទៅនឹងតញ្ញាណប័ណ្ណមួយហ្នឹងដែលយើងអាប់ឡូតចូលហ្នឹងបើមិនជាគេបផ្ទៀងមើលថាកេណីមួយហ្នឹងវាអាចដូចទៅនឹងតញ្ញាណប័ណ្ណដែលយើងបានធ្វើការអាប់ឡូតចូលហ្នឹងខ្ញុំរកមែនឲ្យអ្នកឡងបាច់ហត់ទេចៅឡហ្នឹងអូពីព្រោះគេអត់គេអត់ verify ឲ្យយើងនេះកាលណានៅពេលដែលយើង อัปโหลดព័ត៌មានដូចនេះគេគេអាប់ជាងតតឲ្យយើងវិញទេយ៉ាអញ្ចឹងបងប្អូនបាទចាំហត់ក្នុងការព្រ performance ហ្នឹងឯងពីព្រោះព័ត៌មានដូចនេះគេអាប់ផលិតឲ្យយើងមើលឯងតែសម្រាប់បងប្អូនដែលមានព័ត៌មានដូច match ជាមួយណាតញ្ញាបត្រឯនោះអាប់ឡូតឬមួយក៏ប៉ াস ផอร์ตឬមួយក៏ អរលិខិតអនុញ្ញាតដែរមួយក្រោយពេលយើងសាប់មីតឲ្យ Facebook នឹងធ្វើការធោះពិនិត្យលឺក្ខណីរបស់បងប្អូនមើលឡើងវិញថាគេអាចនឹងឆែកមើលបងប្អូនសារជាថ្មីអញ្ចឹងណាបើសិនជាมันអាចសង្រ្គោះបានទេគេនឹងប្រាប់យើងថាដោយសារតើយើងខុសអីខុសអីបានมันអាចសង្រ្គោះបានប៉ុន្តែបើសិនជាគេចាប់បាននឹងឆែកដន់ឬក៏យើងអត់មានខុសអីទេគេនឹងអាចឲ្យយើងធ្វើតាមវិធីរបស់គេបន្តទៀតធ្វើយ៉ាងណាដើម្បីឲ្យករណីអញ្ចឹងបានមកវិញដោយសារ តើគេប្រាប់តាមិញអ៊ីមែលដែលយើងបានដាក់ហ្នឹងផ្ញើមកយើងវិញនៅមកលេខទូរស័ព្ទហ្នឹងចឹងទៅអញ្ចឹងសម្រាប់ content មេនេះខ្ញុំគិតថាខ្ញុំនឹងអាចស្រមូលដល់ការស្វែងយល់របស់បងប្អូនទាំងអស់គ្នាឲ្យកាន់តែច្រើនជាមួយនឹងការស្វែងយល់ជាមួយនឹង platform មួយហ្នឹងអ្នកទាំងអស់គ្នាឲ្យបានកាន់តែច្បាស់ម្ល៉េះទៀត ឲ្យឲ្យការបានកាន់តែច្បាស់ហើយខ្ញុំនឹងចាប់ដើមផលិត content ប្រភេទនេះឲ្យបានច្រើនសម្រាប់អ្នកទាំងអស់ពីមកភៀកទៅកាន់មកភៀកអញ្ចឹងណាដូចនេះបើសិនជាបងប្អូនមានចំណុចឲ្យចង់ស្វែងយល់បន្ថែមមកអាចតិះខមមិនក្នុងក្រោមនោះបានឬមកគាត់ណែនអាចឆ្លាក់ជា supporter របស់ខ្ញុំនៅលើ Facebook ដែលចំណាយចាប់តែ1.99ដុល្លារក្នុងមួយខែអ្នកនរគ្នាអឺដើម្បីតាមបានជំនន់នូវ video ប្លែកមុខរបស់ខ្ញុំជាច្រើនទៀតតេតតន់ជំនន់នូវ Facebook និង YouTube អត់មានការ assess ចូលទៅកាន់គ្រប់ Facebook សម្រាប់ supporter នៅក្នុងការស្វែងយល់បន្ថែមពីឲ្យកាន់តែច្បាស់នឹងការទៅ check នេះ ទាំងអស់នាងដើមហើយខ្ញុំរក recommend ឲ្យនាងទាំងនេះបើសិនជាដាក់ support ធើខ្ញុំដាក់តាម computer អីមកពីព្រោះបានខ្ញុំចំណាញ់បានជាងបើសិនជាដាក់តាមទូរស័ព្ទនាងអងត្រូវនឹងត្រូវដកមួយផ្នែកដើម្បីបងទៅឲ្យនេះអញ្ចឹងណាបងទៅឲ្យ URL ឬមកអងបងទៅឲ្យ email អញ្ចឹងទៅពីព្រោះខ្ញុំអត់ទទួលបានច្បាស់ទេអញ្ចឹងសម្រាប់ឋាតកាក្នុងក្នុងការ support ធើនេះគឺខ្ញុំក៏យកទៅធ្វើ chat ជាមួយគ្នាដែរពីព្រោះអម្នាក់ maria99 ក៏ខ្ញុំអត់ដឹងយល់ធ្វើដែរអញ្ចឹងខ្ញុំនឹងខ្ញុំនឹងខលិចឲ្យបានញញជន់ជន់ ខ្ញុំយកទៅធ្វើឆាធិដែរខ្ញុំជួយគេនៅពេលដែលខ្ញុំឃើញគេកំពុងតែបបាក់អញ្ចឹងទៅខ្ញុំជឿដល់បាញ់ឲ្យគាត់នេះខ្ញុំជឿដែរពេលដែលខ្ញុំបើកហាងប្រចាំខែអញ្ចឹងទៅយ៉ាអញ្ចឹងសម្រាប់ការខ្លះជាសុផតទៅរបស់ខ្ញុំເນរອນມັນត្រឹមតែទទួលបាន content ប្លែកមុខពីខ្ញុំទេເນរອນនេះក៏អាចនឹងទទួលបានអញ្ចឹងថាប៉ុនយ៉ានៅក្នុងការអសង្គ្រោះទៅលើអ្នកដែលគាត់កំពុងតែបបាក់ជាឆ្លៅនៅក្នុងប្រទេសកម្ពុជានឹងដែរយ៉ាលោកសែមតោះនេះវិញអរគុណអ្នកទាំងអស់គ្នាយើងនឹងជោគនៅក្នុងអេបប្រសពបន្តបន្តទៀតអរ ត្រប់ធម្មនញ៉ងខោមកบ้านឆន់មកអោចួយシェアវីដេអូជាមួយខ្ញុំខ្ញុំនឹងព្យាយាមចែកមដែលบ้านកានឆន់បានតាមពីឲ្យបីឲ្យជាកម្លាំងចិត្តខ្ញុំដើម្បីនៅក្នុងការធ្វើ content ទាំងអស់នេះទៅមុខទៀតសូមバイバイ